ញូងយើងត្រូវតែញូងវាខ្មៅចាខ្ញុំវាអាចតំណាងឲ្យកញ្ញូងចាសម្បីសមុនក៏ខ្មៅគ្នាពាក់តែសម្បីអ្នកកាមេរ៉ាមែនក៏ខ្មៅដែរពាក់អាចសក៏ឃើញខ្មៅដែរហ្នឹងហើយតម្រុំពាក់អាចខ្មៅទៀតអត់ឃើញមនុស្សហ្មងគឺអាថ្មីចាចាអោក៏វាខ្មៅខ្មៅចាចានេះពីមុនក៏ខ្មៅចាអូលីណូក៏ខ្មៅចានេះក៏ខ្មៅបន្តិចបន្តិចដែរនោះប៉ែប៉ែប៉ែនោះខ្មៅម្ដុំម្ដុំដល់រៀងគេអាយុចាឥឡូវស្វាគមន៍ប្រិមអ្នកស្ដាប់របស់យើងចូលមកក្នុងកម្មវិធីរបស់យើងដែលយើងគឺកម្មវិធីគេកាត់យើងដាំចា ABC 107.5 FM យើងធ្វើការ live នៅក្នុង page ផ្លូវការរបស់ Visual ABC ប្រភេទផ្លូវការហ្នឹងគឺមិនសម្រាប់តែថ្ងៃ live រៀងរាល់ថ្ងៃម៉ោង11ហ្នឹងទេតែយើង live រាល់ព័ត៌មានបន្តបន្តព័ត៌មានហេតុការណ៍អីផ្សេងផ្សេងទាំងអស់គឺយើង live ចូលទៅក្នុង page ហ្នឹងហើយរាល់ការផុសព័ត៌មានវិញព័ត៌មានពាក់ព័ន្ធទៅនឹងការបាត់សាច់ញាតិបាត់បងប្អូនបាត់ឯកសារឬព័ត៌មានបន្តករណីគ្រោះថ្នាក់អីផ្សេងៗក៏យើងផុសចូលទៅក្នុង page ផ្លូវការរបស់យើងដែរគឺលោកអ្នកគ្រាន់តែចូលទៅកាន់ទំព័រ Facebook ហើយចូលទៅកាន់ page ABC FB ចាលោកអ្នកបានឃើញនៅព័ត៌មានផ្សេងផ្សេងជាច្រើននៅក្នុងនឹងផងដែរចាប្រហែលអាចអញ្ជើញចូលទៅទស្សនាឥឡូវនេះយើងចាប់ដើមឡាយហើយអរគុណ sponsor របស់យើងតែយើងសូមព័ត៌មានបន្តសិនពីខាងណាឆានីមុននឹងអរគុណដល់អ្នកសាកាបឋមចា ABC កម្ពុជា 105.5 FM ចាប់ពីខាងប្រិមត្តរបស់យើងបងសេបនាងចាតែគាត់បានផ្ញើ20 ABC FB ចាគាត់បានផ្ដល់ពុំមានគ្រោះចរាចរណ៍សូមចាក់សិលីគាត់តែម្ដងមានគ្រោះចរាចរណ៍នៅទល់មុខទូករ៉េនៅបរិយនៅទល់មុខបរិយវិរៈជនឡានគាត់បុកធំគេជួយឲ្យមាត់ខ្ញុំហ្នឹងទឹកដីតលីវិសាចាឡានប៉ះមួយម៉ូតូបងច្រាប់ចាស់ឲ្យដូចជាឡានហ្នឹងឡានទំនើបណាចាដឹងថាដឹងថាឡានម៉ាក់អីទេបងច្រាប់មួយស្គាល់ទេចាខ្ញុំមកមិនស្គាល់ខ្ញុំអត់ឃើញចាហ្នឹងហើយឡានហ្នឹងសេរីឡានចាខ្ញុំមិនស្គាល់ទេអូ Land Rover ហើយចាចាឯងឡានអីឈប់អូមែននេះមែនឡានសេរីឡានដូចចា Mercedes Mercedes ចា Mercedes សាក់លេខភ្នំពេញ2BD 9889អូផ្លូវចូលបរិយវរៈជនចាអូផ្លូវនៅខាងណានេះនេះខាងតលីនៅខាងឆាន់ចកាមើលចាអូចាចាអឺអ្នកសដេះតាមិញច្រឡំថា Land Rover ចាចាហើយចុះប៉ះគ្នាហ្នឹងមិនខ្ញុំឃើញម៉ូតូហ្នឹងដូចជាជាផ្លូវចាអត់ដឹងដែរមកគ្នាមិនបាត់ម៉ូតូហ្នឹងតដេកអញ្ចឹងមើលដាក់ហុកម៉ូតូឲ្យឡាននេះមួយមើលចាហ្នឹងហើយសមុនឈប់ឈប់ចាំផ្ញើឲ្យចាំផ្លាត់ចាចាំញ៉ាំឲ្យដាក់រូបហ្នឹងមួយមើលឲ្យប្រិមត្តអ្នកស្ដាប់បើយើងជួយមើលមើលយើងអរគុណ sponsor បដាបដាហើយប្រិមត្តយើងជួយមើលបដាបដាហើយជួយ comment មកថារូបភាពហ្នឹងមិនចេះអ្នកសួតជួយឆាបសួរគាត់បន្ថែមផងសួរគាត់ផងថាដែលគាត់ឃើញហ្នឹងតើគាត់ឃើញគួរថ្នាក់ហ្នឹងអត់មានន័យថាគាត់ឃើញហេតុការណ៍ហ្នឹងដល់ផ្ទាល់អត់អញ្ចឹងណាចេះអូគាត់ចេញមកហូហើយណោះតែសួរគាត់ទៀតមើលចង់ដឹងថាឃើញហ្នឹងហេតុការណ៍ហ្នឹងកើតឡើងរបៀបម៉េចព្រោះបើតាមខ្ញុំមើលរូបភាពតើហេតុការណ៍ហ្នឹងតើទេខ្ញុំមានអារម្មណ៍ថាដូចម៉ូតូគាត់ជាជ្រះមែនទេខ្ញុំមិនដឹងគាត់ខុសឬមិនខុសតែខ្ញុំមើលទៅមានអារម្មណ៍ម៉ូតូហ្នឹងជ្រះហើយតែបុកគេពីចំហៀងពេលគេបាត់ចូលឬមួយក៏គាត់បុកម៉ូតូហ្នឹងពីមុខហើយមកគៀបដល់គៀនហ្នឹងខ្ញុំក៏អត់ដឹងថាប៉ះគ្នាយ៉ាងម៉េចដែរសូមប្រែមែនស្ដាប់របស់យើងដែលនៅចិត្តនេះឃើញអត់ផ្លែហ្នឹងបាត់ចូលមានរូបភាពមួយទៀតចានេះសូមស្ដាប់បាទមានរូបភាពមួយទៀតគឺថតពីចំហៀងមិនដឹងថាឡានហ្នឹងគឺបាត់ចូលផ្លូវហ្នឹងហើយឡានហ្នឹងគឺបាត់ពីស្ដាំទៅឆ្វេងអញ្ចឹងឥឡូវបងមិនសិនជាបានលឺបងជួយប្រាប់មកផងថាតើបងមានបានឃើញហេតុការណ៍ហ្នឹងយ៉ាងម៉េចអត់ណោះចាហ្នឹងហើយយើងចាំដឹងដែរចាឥឡូវយើងអរគុណ sponsor នៅក្នុងម៉ាននេះតែម្ដងយើងអរគុណទៅខាងកងហ្វូឡុងកងហ្វូឡុងគឺជាប្រកាសទូរស័ព្ទដែលជាមកគេនៅកម្ពុជាមានតែខ្សែកាសឆ្នាំសាកាស Bluetooth ដុំ power bank ដែលល្អសម្រាប់ទូរស័ព្ទរបស់លោកអ្នកបើចូលហើយគឺមិនក្រៅថ្មមិនខូចថ្មទូរស័ព្ទទេអញ្ចឹងលោកអ្នកដែលគាត់ត្រូវការកងហ្វូឡុងតែកតែលេខទូរស័ព្ទ0618777075អរគុណបន្តតែខាងដីលោកមហាព្រំ5ដីដែលមានទីតាំងល្អមានប្រព័ន្ធទឹកភ្លើងអាចបោះរំលោះជាមួយដីលោកមហាព្រំ5ក៏បានដែរលោកអ្នកដែលគាត់ចង់ដឹងព័ត៌មានបន្ថែមតែកតែលេខទូរស័ព្ទបានគឺលេខ0779999អរគុណបន្តតែខាងប្រិមត្តសិនរ៉ាហ្វអយគឺជាប្រិមត្តសិនដែលល្អសម្រាប់រថយន្តម៉ូតូគ្រឿងចក្រគ្រប់ប្រភេទតែម្ដងកាត់បន្ថយការស៊ីប្រេងតែជាងមុនកាត់បន្ថយភាពសឹករិចរៃនៃគ្រឿងម៉ាស៊ីននិងកាត់បន្ថយផ្សែងពុលបានអញ្ចឹងលោកអ្នកដែលគាត់ត្រូវការប្រិមត្តសិនក៏ផ្លឹកជាមួយរ៉ាហ្វអយអាចគិតដល់លេខទូរស័ព្ទ0899239999អរសុខជ័យលោកបានជំនួយដល់ការចងចាំទិញបាននៅគ្រប់អសស្ថានទូទាំងប
រទេសកម្ពុជាអរគុណទៅដល់ខាងច្បាប់មីញ៉ុងច្បាប់មីញ៉ុងក្បាលគោ ABC មានស្ពឺនៅក្នុងនឹងមានច្បាប់មីញ៉ុងនៅក្នុងនឹងគឺមួយឈុតមួយសែនហើយហ្មងប្រិមិត្តគឺមុំល្អហើយនឹងប្រើប្រាស់បានយូរជាពិសេសគឺនាំចូលដល់ក្រុមហ៊ុនឈុតក្បាលគោដែលគួរឲ្យទុកចិត្តបាននឹងអរគុណដល់ម្សៅទៅដល់គោ Frank BB ដែលជាជម្រើសល្អសម្រាប់មីដាបេដាដែលមានកូនតូចតូចម្សៅទៅដល់គោ Frank BB គឺតំណាក់តំណងទិញលក់បន្តតាមលេខ012 5309 7211ចា៎ណាក៏បន្តទៅខាង KK Fan Leasing PLC សេវាកម្មបងរំលោះងាយស្រួលតែម្ដងសម្រាប់លោកអ្នកដែលគាត់ត្រូវការបងរំលោះដូចជាម៉ូតូរថយន្តគ្រឿងចក្រទូរស័ព្ទដៃគ្រឿងអេឡិចត្រូនិកនិងគ្រឿងចក្រកសិកម្មគ្រប់ប្រភេទចា៎គឺអាចបងរំលោះជាមួយនឹង KK Fan Leasing PLC សេវាកម្មងាយស្រួលតែម្ដងលោកអ្នកដែលគាត់ចង់ដឹងព័ត៌មានបន្ថែមតើតើលេខទូរស័ព្ទបានគឺលេខ096 786 7777 096 786 7777ចា៎អរគុណស្វាគមន៍ទៅកាន Sponsor ថ្មីរបស់យើងចា៎អរគុណទៅដល់ OVI ធានារ៉ាប់រងចា៎ OVI ធានារ៉ាប់រងចា៎តំចោថ្ងៃហ្នឹងក្តៅក្តៅចាំសួរខ្លះលាកមាត់ចា៎ហ្នឹងឯងគឺតំចោថ្មីតែម្ដងគឺការធានារ៉ាប់រងដែលផ្ដោតទៅលើជនរងគ្រោះតែជនរងគ្រោះដែលសារគ្រោះថ្នាក់ចរាចរណ៍ទៅតាមដងផ្លូវព្រោះម្ដងយើងធ្វើសេវាកម្មបងរំលោះភ្នាក់ច្រើនទៅលើរថយន្តគឺយើងបងរំលោះទៅលើរថយន្តម៉ូតូនិយាយទៅគឺគេហៅថាយានជំនិះនៅពេលដែលគ្រោះថ្នាក់អីចឹងទៅគឺគេផ្ដោតសំខាន់ទៅលើយានជំនិះដែលខូចខាតមានការសងទៅលើសំណងការសងសំណងទៅលើយានជំនិះក្នុងការជួសជុលតែសម្រាប់ការបងរំលោះ OVI វិញធានារ៉ាប់រងអីសំតោបងរំលោះចាធានារ៉ាប់រង OVI វិញគឺគេផ្ដោតសំខាន់ទៅលើជនរងគ្រោះចាធ្ងន់អីគឺគេគិតទៅតាមហ្នឹងហើយសម្រាប់ការបងទៀតបងចាហើយសម្រាប់ធានារ៉ាប់រងទៅលើOVI នឹងគឺសម្រាប់ទៅលើម៉ូតូគឺមានបែងចែកទៅលើម៉ូតូរថយន្តអីគ្រប់ប្រភេទតែម្ដងសម្រាប់ម៉ូតូគឺចំណាយត្រឹមតែ $17 ដុល្លារក្នុងមួយឆ្នាំចា៎ហើយមានន័យថាក្នុងមួយថ្ងៃក៏ចំណាយត្រឹមតែ200រៀលទេចា៎ហើយចំណាយរមកកង់3វិញគឺចំណាយ $17 ក្នុងមួយឆ្នាំចា៎ $17 ដុល្លារក្នុងមួយឆ្នាំមិនខ្ញុំស្មានតែមួយខែអត់ទេមួយឆ្នាំចា៎ពិសេសឧទាហរណ៍ថាភាគីកគាត់ជួបខាងសេវា OVI មកជាមួយនឹងភាគីខដែលមិនមែនជាជួបជាមួយនឹង OVI ចេះបើសិនជាមានជនក្នុងគ្រូទាំងសងខាង OVI គឺចេញទៅលើជនក្នុងគ្រូទាំងសងខាងខ្ញុំប្រាប់ថាទាំងសងខាងមិនដែរណាអីចឹងខ្ញុំថាឲ្យ OVI ទំនើបណាព្រោះពេលហ្នឹងចេះអូខ្ញុំនិយាយមួយព្រោះពេលហ្នឹងខ្ញុំតែជួបមួយខាងក្រុមហ៊ុន OVI ហ្មងហើយគាត់បញ្យល់ណែនាំហ្មងព្រោះខ្ញុំឆ្ងល់ព្រោះគឺគាត់តែមួយគាត់ដែលជាអ្នកដែលមានធានារ៉ាប់រងទៅលើជនរងគ្រោះហ្មងចាហើយទៅលើជនរងគ្រោះហ្នឹងគឺរបៀបថាបើសិនជាភាគីក៏ដូចខ្ញុំចឹងបានជួប OVI ហើយបន្តមកបងអ្នកណាដែលធ្វើដំណើររួមជាមួយខ្ញុំហ្នឹងគឺគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ឬក៏មានប៉ះពាលអីចឹងទៅយើងគេចេញសម្ដងអ្នករួមដំណើរជាមួយខ្ញុំដែលជិះម៉ូតូជាមួយខ្ញុំហងហើយនៅភាគីម្ខាងទៀតដែលជិះម៉ូតូដែលប៉ះជាមួយយើងដែរចាគេមើលខាងគេមើលស្ថានភាពដែលគេចេញជាសម្ដងហ្នឹងតាមជាក់ស្ដែងធ្ងន់ឬក៏ស្រាលចាបើសិនជាស្រាលធម្មតាចឹងទៅគេមានដូចជាចេញថ្លៃមន្ទីរពេទ្យរយៈពេលប្រហែលថ្ងៃមកព្រលានភ្លេចបាត់ឯលំអត់ចាំចាក់ទៅទុនភ្លេចនឹងមកព្រៃមកចាំងលំអត់ឯតាក់តងទៅខាងក្រុមហ៊ុនគេផ្ទាល់ហើយខ្ញុំនិយាយចឹងបើសិនជាអ្នកដែលគាត់មិនបានជួប OVI ចា៎បើសិនជាគាត់គ្រោះថ្នាក់ចរាចរណ៍ក៏អាចទទួលបានសំណងដែរអត់តែក្នុងហេតុការណ៍ហ្នឹងមានសមាជិករបស់ OVI នៅក្នុងហ្នឹងដែរចា៎តែគេសងទៅលើជនរងគ្រោះទេចា៎តែរឿងម៉ូតូរឿងអីគេប៉ាប់អាប់អាប់តែមកនេះអឺឥឡូវបាត់ជិះស្ដាប់សម្លេងខ្ញុំមិនទេណានេះខ្ញុំស្គូគាត់មិញហ៎ចា៎ដែលស្ដាប់សម្លេងគាត់ហ្មងតែមានរឿងនេះរកមានឡាយចឹង OVI ចូលរួមភាគីជនរងគ្រោះទាំងសងខាងទទួលបានសំណងចា៎ចា៎តែសំណងស្ថិតនៅលើលក្ខខណ្ឌដែលនៅក្នុងប្រូឆ័រខ្ញុំឲ្យបងឯមុនមើលចា៎គេមានលក្ខខណ្ឌមកគេមែនប៉ះដៃមែនរបួសមែននៅនៅប្រូឆ័រហ្នឹងបងចាតែសំណងហ្នឹងចកសងតលើជនបាននិយាយថារងគ្រោះហ្នឹងណាជនរងគ្រោះហ៎ចាចំពោះការខ្ទេចឬខូចខាតម៉ូតូហើយឡានអត់សងទេសងតលើជនរងគ្រោះទេឧទាហរណ៍គ្រោះថ្នាក់ហ្នឹងមានជនរងគ្រោះ3នាក់គឺសងតលើជនរងគ្រោះទាំង3ហ្នឹងឲ្យទៅត្រូវក្នុងលក្ខខណ្ឌតែពួកឡានម៉ូតូដែលខូចខាតអត់សងទេចាអានេះសិលេងខ្ញុំហ្នឹងហើយចាហើយគេមានសំណងទៅលើទី1សម្រាប់អ្នកដែលគាត់ជិះចំណាយទៅលើម៉ូតូចាខាងកង់3ហើយនឹងសម្រាប់រថយន្តធំធំធំតូចនិយាយទៅគេមានបង17 $17នេះសម្រាប់តែម៉ូតូទេហើយតម្លៃឡានតម្លៃអីហ្នឹងគឺតម្លៃផ្សេងពីកង់3ត្រឹមតែ $20ក្នុងមួយឆ្នាំហើយរថយន្តធំធំចាដែលផ្ទុកមនុស្សហ្នឹងគឺរយៈពេលហ្នឹងគឺប្រហែលថ្ងៃដែរ
ចាហ្នឹងគេដាក់បញ្ជាក់ទេគេបញ្ជាក់ដល់10ដុល្លារចា70ដុល្លារចេឡយអាណោះឡយចាចុះបានខ្ញុំថាអូយគ្រូហើយសួរថាបងមិនបានបងមានចំណាប់អារម្មណ៍ដាក់ spot មួយ ABC អញ្ចឹងគាត់ថានៅថៃគេធ្វើទូទៅធម្មតាហ្មងនៅនៅយើងគេបានអត់ទាន់មានអាសាហ្នឹងចាគាត់ថាបើសិននៅប្រទេសគេហ្នឹងគឺលក្ខណៈធម្មតាគេប្រើស្គីចាប់នឹងទាំងអស់គ្នាហ្មងចាគាត់ថា17ដុល្លារតាមពិតវាអត់តម្លៃអីច្រើនទេចាតែយើងចំណាយ200បើសិនទៅនំគ្រូគាត់គាត់ណាក់ចរាចរឲ្យស្នាប់ភ្លាមនេះគេបង5000គេថាតាចាក្នុងមួយឆ្នាំចាគាត់ខ្ញុំចាប់ខ្ញុំទេទៅដែរចាអញ្ចឹងឥឡូវបើចង់ដល់បងនិយាយចាប់ទេទៅដែរពួកអីតាមធម្មតាយើងមិននិយាយ spot ឲ្យគេហើយយើងមិនជួយខ្លួនឯងហ្នឹងហើយយើងនិយាយមកសុំបងរៀនវាវាខ្ញុំល្អវាអត់ចាស់ពេកខ្ញុំមិនចាំនិយាយចោះឈ្មោះមុនគេហើយខ្ញុំស្នាប់ហើយពីអ្នកបងបូលីណាខ្ញុំគាត់ទៅរកចោះឈ្មោះតា17ដុល្លារហ្នឹងមកចាប់ចាហើយរកតែហៅខ្ញុំចោះហើយឯងសំអាចានេះវារើទេតែខ្ញុំចោះហើយថាបងដាក់ខ្ញុំមុនគេមិនខ្ញុំមុនគេចាហ្នឹងហើយតែឡើយតែគេហ្នឹងហើយអញ្ចឹងជឿនទៅដល់ផ្ទះថាតលចាទៅដល់ផ្ទះតលហ្មងផ្ទះលេខ33ផ្លូវលេខ337ខណ្ឌទួលកើរាជធានីភ្នំពេញចិត្តផ្ទះបងច្រាប់ទៀតចាហ្នឹងហើយតែទៅលេខទូរស័ព្ទបានលេខទូរស័ព្ទនោះអត់អស់លុយទៀតចាមកទៅអត់បានទៀតបើនៅទូកកហ្នឹងហើយចាតែទៅលេខទូរស័ព្ទបានគឺលេខ1820 2877 1820 2877ឬមួយក៏ចូល Facebook RVI ចា .can ចា PAM ចានេះ Facebook ហ៎ចា website ចាតែសូមចូលទៅកាន់ website www.vrvi.kh.com ចាហើយ Facebook rvi.cam ចាចាអូយវាយតា RVI ចេញទៅម៉ែអើយអូយចាលំអិតតែម្ដងឲ្យទៅចេញហើយចាហើយចឹងអរគុណតោះឥឡូវយើង let's go ចាបន្តនេះបន្តនេះចាសីកម្ពុជា 107.5 FM សំខាន់ប្រិមិត្តក៏សូមផ្ដល់កានិកញ្ញាចរាចរគឺនៅនឹងទល់មុខនឹងម្ដងសុខភាពកដាជ្រុំដែលឡានកូឡាពណ៌ក្រហមគឺគាត់អត់ទោះគាត់ត្រូវទេបងគាត់បុកហើយគឺគាត់បានជិះរត់កិច្ចពីភ្នំពេញទៅខាងមេមត់វិញដែលស្លាកលេខរបស់គាត់គឺភ្នំពេញ2/20/54ជិះឡានទៅខាងមេមត់វិញបានចាអរគុណចាំបាទខាងប្រិមិត្តស្ទីដែលបានប្រទេសឃើញរថយន្តនឹងចរាចរដល់កន្លែងណាជួយផ្ដល់ព័ត៌មានបន្ថែមឲ្យ ABC ផងចាចាបងប្រិមិត្តទីខាងស្រីអុកចា ABC កម្ពុជា 107.5 FM សំពីខាងបងហួតរីកែករណីគ្រូស្ទះចរាចរខ្លាំងនៅខាងផ្លូវហាណូយណាគាត់ថាខាងអគិសនីនឹងគឺដកបកគោភ្លើងហើយឥឡូវនឹងបិទផ្លូវមកចាហៀងចឹងហ្នឹងហាណូយចាហាណូយគេដកបកគោភ្លើងប្រិកផ្លូវមែនអត់ដឹងគាត់ប្រាប់ថាបកគោភ្លើងនឹងដូចជាទៅផ្លូវសំកន្លែងម្ដងទៀតមកខាងហាណូយចំណុចណាឆ្ងាយវែងស្រីអត់បានពីខាងសាដៃហុយសាដៃហុយអូចាក់កន្លែងស្ទះស្រាប់ហ្មងចាហ្នឹងហើយអញ្ចឹងស្ទះចរាចរណ៍ព្រមក៏តន់អាចធ្វើដំណើរទៅណាចាអរគុណបងប្អូនមានតន់ហើយនឹងរឿង RVI អស់ចាក់កន្លះម៉ោងមកដែរកន្លះម៉ោងតែឥឡូវយើងទៅអង្គសកម្មបន្តិចណាព្រមមិនស្ដាប់វិញមានដល់លោករូបបានណាចានេះជ្រាបយកពីក្នុងផេករបស់អាដាមអៀងសុផល្លៃតាចាដែលគាត់ប្រាប់ពីវិធីនៅក្នុងការបណ្ដោះកូនចេកចាអត់ដាក់កូនចេកអត់បាននេះវិធីនៅក្នុងការបណ្ដោះកូនចេកឲ្យបានច្រើនអូចាហ្នឹងហើយវិធីនៅក្នុងការដកបណ្ដោះកូនចេកឲ្យបានច្រើនពួកគាត់ប្រាប់មកអញ្ចឹងយើងក៏យកព័ត៌មាននេះយកមកជម្រាបជូនដល់ក៏ដូចជាចែកចាយជូនដល់ប្រិមិត្តអ្នកស្ដាប់របស់យើងបន្តទៀតទៅហើយមានអ្នកដែលចូលទៅខមមិននៅក្នុងហ្នឹងដែរដែលគាត់និយាយថាជាធម្មតាដាំចេករយៈពេលគឺ2ឆ្នាំគេអាចគាស់យកកូនប្រហែលជា3ទៅ5ដើមតែប៉ុណ្ណោះមានន័យថាគេគាស់យកកូនទៅដាំតគឺដាំចេករយៈពេល2ឆ្នាំគេគាស់បានពី3ទៅ5ដើមទេតែសម្រាប់ដំណោះស្រាយអ្នកវិទ្យាសាស្ត្រគេរកឃើញឥឡូវហ្នឹងគឺវិធីផលិតកូនចេកដែលមានគុណភាពខ្ពស់និងមានបរិមាណច្រើនដើម្បីយកទៅដាំបានងាយស្រួលហើយកិច្ចការហ្នឹងគឺទាមទារឲ្យនិយាយទៅមានបច្ចេកទេសគ្រាន់វិញស្មុគស្មាញបន្តិចតែជាកសិករអាចសាកល្បងធ្វើបានដោយត្រូវជីកផ្ដាច់កូនចេកដែលមានទំហំប្រហែលជាប៉ុនកភួនដៃមាន5ទៅ6សន្លឹកចាមានន័យថាកូនកើដូចកូនដើមចេកដែលមានទំហំហាក់ជាប៉ុនកភួនដៃយើងហើយមានស្លឹកចាប់ដើមមានស្លឹកទូចទូច5 6សន្លឹកណា6សន្លឹកចាហើយបន្ទាប់មកយកកបិតចិតសម្អាតគល់របស់វាចេញឲ្យអស់
ដើម្បីសម្អាតមេរោគនិងកម្ចាត់ពពួកគេហៅថាណេម៉ាតូតចាអូខ្ញុំអត់ស្គាល់ហ្នឹងអីគេទេហើយគេចាត់កម្លាំងកវលជុំវិញគល់ហ្នឹងយកសត្វ5សត្វចាញ់ចាអូកម្លាំងជុំវិញចូលយកគល់យកសត្វជុំវិញហ្នឹង5សត្វចាញ់អាហ្នឹងវិធីសាស្ត្រនៅក្នុងការគេធ្វើអូលំអត់ទេណោះចាអូវិញឆ្ងាយមកមើលពូអៀងសផលឡាយវិញស្រួលជាងចាតែក៏ប្រាប់ថាទី1ជ្រើសរើសយកគល់ចេកដែលមានអាយុពី7ទៅ8ខែអូជួយចៃបានផលយូរអញ្ចឹងយូរណាស់ខ្ញុំមិនដាច់ដឹងខ្ញុំមិនដាច់ដឹង3ខែបានផលមែនតែខ្ញុំគិតថា3-4ខែដែរមិនបានផលដើមគ្នាធំប៉ុណ្ណាណីអា3-4ខែលូតមិនទាន់បានប៉ុណ្ណាផងត្រូវអត់ប្រហែលចាប់ប៉ុន្មានឆ្នាំ2ឆ្នាំមិនបានផលមែនចេកប្រហែលជួយខមមិនប្រាប់មកផងចាចេកប្រហែលរយៈពេលប្រហែលបានផលតោះទីមួយលពូអៀងសផលឡាយបានប្រាប់មកថាចាគឺជ្រើសរើសយកគោចេកដែលមានអាយុ7ទៅ8ខែ7ខែចាហើយទី2គឺមានកបាត់ចាទី3លាយលបាយដីជីកំប៉ុស្តកំដាប់ជាមួយនឹងកំតិចចំបើងចាហើយនិយាយទៅសម្រាប់យកមកដាំនៅក្នុងគេហៅថាដាំនៅក្នុងដីណាយើងត្រូវមានជីកំប៉ុស្តលបាយដីកំដាប់ឬមួយក៏កំតិចចំបើងក៏បានដែរនឹងថ្នាំជំនួយឫសនឹងការនឹងថ្នាំការពារកាត់ផ្សិតចាហ្នឹងអ្នកដាំគេដឹងហើយថាមានអីខ្លះណោះចាពុះគល់វាជាចំណែក4ទៅ10ចំណិតចាតាមទំហំអូគេយកគល់ហ្នឹងមកពុះហ្មងពុះជា3ជា4ហ្មងហើយពុះមកខ្ទេចអស់ហ่ะចាហ្នឹងហើយពុះមកខ្ទេចអស់ហើយយកមកស្លំជូរចឹងចាពុះគល់វាពុះគល់ចេកនោះពី4ទៅ10ចំណិតមើលតាមទំហំគល់ត្រូវពុះយកចំកន្លែងដែលមានភ្នែកប្រឡោកចាអូនេះចាមានភ្នែកមានប្រឡោកហ្នឹងហើយមើលមាននេះថ្ងៃវាមានភ្នែកប្លោកវាដែរណោះចាថ្ងៃពុះយកចំភ្នែកប្លោកហើយបន្ទាប់មកដាក់វា5ថ្ងៃប្រហែលជា20ទៅ30នាទីបន្ទាប់មកយកវាទៅជ្រលក់ក្នុងទឹកថ្នាំជំនួយឫសចាហ្នឹងទឹកថ្នាំការពារផ្សិតចាដាក់វាលាយចូលគ្នាក្នុងកម្រិត 20% នៃទឹករយៈពេលត្រាំគឺត្រាំទុក20នាទីចាយកកូនចេកយើងទៅត្រាំទុក20នាទីចាអញ្ចឹងមកដើមយើងពុះយកតាកន្លែងភ្នែកឫសវានឹងមកចាបានដូចជា10ដើម4ទៅ10ដើមណោះតាមទំហំតូចធំហើយរួចយកដាំនៅលើថ្នាលដែលយើងបានរៀបចំរួចហើយដាក់គម្របពីលើនិងកម្រាស់កន្លះទឹកចាដាក់ដីគ្របពីលើកម្រាស់កន្លះទឹកអញ្ចឹងថ្នាលដែលយើងរៀបចំមិញគឺមានដូចជាលបាយដីជីកំប៉ុស្តជីអង្កាមិនច្បើងចាលាយចូលគ្នារៀបចំជារងរួចហើយយើងដាក់ដាំចេកចូលទៅកប់វាតែ5កន្លះទឹកអីបានហើយចាកប់ថាថាពីលើនឹងបានហើយរយៈពេល15ទៅ20ថ្ងៃវាចាប់ផ្ដើមដុះចេញឲ្យយើងឃើញហើយចាហើយយើងជីកវាយកមកដាក់ដាំនៅក្នុងថង10ថ្ងៃក្រោយវានឹងអាចយកទៅដាំនៅកន្លែងធម្មតាបានចាហ្នឹងហើយ10ថ្ងៃក្រោយយើងយកទៅដាក់ដាំនៅកន្លែងធម្មតាបានចាជំហានដំបូងនិយាយទៅសាក់ដំបងហ្នឹងគឺចាត់ទុកថាការសាក់ដំបងជំហានដំបងសិនណាលទ្ធផលគឺចាប់ដាំចេញប្រឡូកតែវាអាចធំប៉ុណ្ណឹងឯងនេះប្រហែលជារៀង20ថ្ងៃអីហ្នឹងទៅចានេះកូនទូចៗហ្នឹងឯងយើងយកវាទៅដាក់ដាំតាមរងទៅប្រិមត្តចាំនិយាយមិញយល់គាត់យល់ព្រៃមកដែលគាត់ធ្លាប់ដាំចេកគាត់យល់ហើយឬក៏អ្នកដែលមិនធ្លាប់ដាំចេកគាត់យល់បានខ្លះខ្លះគាត់យល់បានខ្លះខ្លះដែរឲ្យតែគាត់ដូចខ្ញុំខ្ញុំយល់ដែរចាក៏យល់ដែរទោះបីជាអត់ធ្លាប់ដាំចេកក៏ដោយតែធ្លាប់ដាំដំណាំផ្សេងផ្សេងចឹងយើងយល់យល់ចាហ្នឹងហើយហ្នឹងហើយចឹងតែខ្ញុំមិនខ្ញុំទៅឆ្ងល់មិនចាមិនក៏វាបានផលយូរខ្ញុំនិយាយមែនទេចេកមិនគួរណាស់បានផលអត់មានព្រៃមិនខមមិនប្រាប់អីចាចាព្រៃមិនអត់ព្រៃមិនជួយខមមិនប្រាប់តិចមកថាដាំចេករយៈពេលប្រហែលបានផលចាបើខ្ញុំធ្លាប់ដឹងតែខ្ញុំផ្ទះខ្ញុំអត់ដែរដាំចេកគេនិយាយធំអូនច្រើនអត់ដែរដាំចេកគេតែបើសិនជាដឹងខ្លះខ្លះគឺគេជីកយកគល់វាហើយគេយកទៅដាក់កប់ដីដាំយកហ្មងហ្នឹងហើយតែឯងគេហៅបាយគល់បាយគល់តែធម្មតាគេជីកគល់វាហើយគេយកទៅដាក់ដាំហ្មងគឺជីកហើយបានមួយដើមតែមួយដើមទេមួយដើមហើយមួយដើមហ្មងហើយអត់គល់មួយដើមយកទៅដាក់ដាំអាមួយដើមតែនេះវិធីសាស្ត្រគេគេធ្វើឲ្យពីបាន4ទៅ10ដើមហ្នឹងហើយចាតែបន្ទាប់មកអីគេទៀតមិញចាបន្ទាប់មកអើខ្ញុំនិយាយមិញហ្នឹងចាចង់និយាយថាចាំបើសិនជាយើងយកទៅដាំម្ដាមទៀតដាក់ដាំចឹងហើយបន្ទាប់មកវាដោះកូនវាដោះតតគ្នាវាដោះដល់ប្លុកគ្នាវាដាំចេកហ្នឹងហ្មងចាហ្នឹងហើយចាឥឡូវសូមឲ្យប្រិមិត្តយើងជួយចូលរួមបន្តិចចាជួយទៅបងចាអ្នកទៅចាចាចាកាប់ចង់ដល់ចេកញ៉ាំបាយឬគេចង់មួន
យកចែកណាំបាមុននៅល្អចាចែកណាំបាណាបងចាយកកូនវាទៅដាំប៉ុណ្ណឹងក្បាលជួងណាក៏វាណាក៏សិនក្បាលជួងរយៈពេលមួយឆ្នាំអូបាត់ចេញទៅយោងអូមួយឆ្នាំចាហើយចាប់ពីចេញទៅយោងយើងកាត់ទៅយោងវាហើយរយៈពេល4ខែកន្លះចាបានចាស់បានចាស់ល្អអូនឹងនឹងនឹងចែកណាំបាចាអូចាបាច់ចែកតងន់ចែកតងន់យើងដាំកូនប៉ុណ្ណឹងបានរយៈពេល8ខែបានចេញទៅយោងអូចាំលឿនជាងបន្តិចចឹងហីបងហើយដល់ពេលយើងកាត់ទៅយោងហើយរយៈពេល1ខែ10ខែនេះបានកាត់អូលឿនណាស់នេះចាស់ល្អចាតិចជាប្រមាណថ្ងៃជាងនឹងនឹងចែកតងន់នឹងចែកណាំបាចង់ចង់ចាំបងសុំសួរតិចតាមធម្មតាយើងទៅទិញនៅផ្សារចែកប្រមាណរៀងថ្លៃជាងទៅចាំមិនចាំនិយាយថាវាដោះលឿនជាងមិនបានវារៀងថ្លៃជាងអានឹងមានហេតុផលចែកណាចែកតងចែកតងន់បានចែកតងន់ថ្លៃថ្លៃជាងព្រោះចែកតងន់វាឆាប់ឡើងគល់ឆាប់ឡើងគល់តែ2ឆ្នាំជួនកាលអត់ដល់2ឆ្នាំព្រោះវាឡើងគល់យើងអាចកម្មរកកម្មរកទៀតចំណាយចែកណាំបាន3 4ឆ្នាំ3 4ឆ្នាំបានវាឡើងគល់ហើយកូនវាច្រើនព្រោះយើងជិះដៃច្រើនទៅវាកូនយើងទៅបានយូរវាឡើងគល់វាស្រួលទេចំណាយចែកតងន់បើមិនវាចាប់ដៃគេហៅថាដៃអាចចែកវាមិនជាកម្មដៃឲ្យច្រើនវានេះវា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 ងាប់ងាប់ជីវិតរបស់វាវាមិនមានន័យថាវាឆាប់ងាប់ហ្នឹងហើយវាឆាប់បានផលតែវាឆាប់ងាប់ដូចគ្នាតាមមកចូលតាមមកចូលពីចូលទៅឯងតាមហ្នឹងហើយតាមមួយឆ្នាំពីរឆ្នាំឡើងគាត់ហ្នឹងហើយអ ូមានន័យថាតែមួយឆ្នាំពីរឆ្នាំពាក្យថាឡើងគុលនេះមានន័យថាវាងាប់បាត់ហើយចាចាចាយល់ហើយគេមិនងាប់ទេតែវាដួលវាដួលចាវាអត់សមត្ថភាពគេជួយគេវាដួលហើយចំណែកជើងខាងខាងយើងកាត់ជ្រៅមិនជិះរបស់បាក់ដាំចាចឹងមកថ្លៃចាអរគុណច្រើនសម្រាប់ការចូលរួមមកអរគុណចាចាជឿអូច្បាស់ហ្មងណាដាំសោះនេះពីខាងបងតែ3 4ឆ្នាំមិនបានផលស្មានតែដាំត្រឹមយ៉ាងឆ្នាំឬក៏កន្លះឆ្នាំជាងហើយវាចាប់ដាំតែយើងខ្ញុំថាយ៉ាងច្រើន5 6ខែវាចាញ់ផ្លែចាញ់ខ្ញុំថាបាយជា7 8ខែចឹងចាខ្ញុំគិតប៉ុណ្្នឹងអូយហាទៅណាអឺអត់ដែលនឹងឃើញទេយើងញ៉ាំរាល់ថ្ងៃហើយយើងទិញវាញ៉ាំរាល់ថ្ងៃហើយយើងទិញសែនគ្រាប់សើទៀតហើយយើងអត់ដឹងពីវិធីសាស្ត្រថ្លៃយើងគិតថាវាប្រហែលស្រួលដាំឬស្រួលអីចឹងទៅណាហ្នឹងហើយដល់ពេលអូសម្រាប់ឲ្យបន្តចែកសំតថ្លៃបន្តិចចែកសំថ្លៃមែនតាមែនតាហ្នឹងហើយនិយាយគេចេះទៀតហើយចានេះពីខាងបងជាងជាងរឿងចាគាត់ខមមិនគាត់ថាអត់ទៀងទេអូនតាមដីចាតាមប្រភេទដីដែរតាមប្រភេទដីអញ្ចឹងច្បាស់ហើយព្រមអ្នកស្ដាប់នេះគឺជាវិធីសាស្ត្រដូចបងក៏គាត់ចូលរួមមិញដែរអញ្ចឹងមកគល់គឺដាំបានមួយហ្នឹងឯងតែវាវាដុះទៅរបៀបថាវាដុះវាដុះជុំជុំគ្នាអញ្ចឹងណាវាមានអាផ្សេងផ្សេងទៀតដុះទៀតតែបើសិនជាយើងចង់បំបែកអាជុំហ្នឹងឲ្យបានច្រើនជុំចាគឺយកវាមកពុះឲ្យធ្វើដូចមិញដែរច្រាប់ជំនាញជូនព្រមអ្នកស្ដាប់តាមរយៈเพจរបស់លោកពូអៀងសផលឡាយហ្នឹងយើងយកទៅបាញ់ចែកទៅវាបានអាច្រើនគុំយើងមើលតាមរឿងភ្នែករបស់វាហ្នឹងទៅចាហ្នឹងហើយអរគុណចឹងវិធីសាស្ត្រខ្លះៗសម្រាប់ការដាំដំណាំជាជាងទៅទិញរបស់គេគេដាក់ជីមីមីឲ្យយើងញ៉ាំអញ្ចឹងទៅដាំខ្លួនឯងទៅបើដីនៅសេះសល់ក៏មិនដឹងជាទុកចោលធ្វើអីដាំទៅមើលវាទៅធម្មជាតិទៅដាំមកដំណាំរុក្ខជាតិណាដៃយើងហ្នឹងហើយរុក្ខជាតិសម្បីតែដាំឈើហូបផ្លែក៏ដោយក៏វាបញ្ចេញអុកស៊ីសែនដែររុក្ខជាតិពាក្យថារុក្ខជាតិគឺវាជួយអុកស៊ីសែនឲ្យស្រាប់ហើយចេះទីពីរគឺបានផលរបស់ញ៉ាំមកទៀតណាអរគុណអរគុណពីកម្មវិធីយើងសូមអនុញ្ញាតសម្រាប់មួយផ្លែសិនយើងនិយាយនេះគឺយើងអត់មានបានលក់ចេញលក់ដែរចាយើងលក់ផលិតផលអាហារប៉ុន ABC ចេញលក់រ៉ាតិចបានទៅផ្សារបានចាចេញធម្មជាតិអីអញ្ចឹងចេះតែបើសិនផលិតផល ABC អាចទៅមកលេខបងចាប់លេខពូលីណោដល់ដល់ផ្ទះចាហ្នឹងហើយលក់អីគេបងយើងខ្ញុំលក់គ្រប់មុខចាលក់គ្រប់មុខអមរៈអីចាចាឯអមរៈអីក៏លក់ Fiber ស្វាយសមុទ្រទឹកញញលេខឈៀអីលក់ទាំងអស់ចាប្រិមတ်ប្រិមတ်អ្នកខ្លាំងគាត់ចូលចិត្តណារឿងចេញហ្នឹងទៅទិញចេញគេញ៉ាំទៅហ្នឹងហើយបាច់ទិញចេញគេញ៉ាំតែប្រិមတ်ទិញតែ
ម្សៅយកទៅប្រឡាក់ចែកយើងទៅហើយអំបងនំម្សៅអត់ពេញឆាពេញឆាពេញដងយើងទៅចាពេញដងឆាវិញចាហ្នឹងល្អសម្រាប់សុខភាពបើជិះអំបងជិះជៀនមិនបានទេយកប្រេងដែលល្អបន្តិចទៅណាសម្រាប់សីតុណ្ហភាពក្នុងខ្លួនយើង37អង្សាសេស៊ីសប៉ុន្តែសីតុណ្ហភាពរបស់ប្រេងឆាប្រេងដងគឺតែ25វារលាយហើយចាំពេលដែលចូលក្នុងខ្លួនរបស់យើងគឺវាអត់កកខ្លាំងជាដាច់ខាតហើយវារុញកាក់សំណល់ខ្លាំងដែលលើសសេសសល់នៅក្នុងខ្លួនរបស់យើងឲ្យចេញមកទៀតអញ្ចឹងប្រិយមិត្តស្ដាប់ដែលចង់កំងតែងនៅគ្រប់ផលិតផល ABC ព្រមទាំងប្រេងដងសម្រាប់ឆាផងដែរហើយនឹងផ្ញើដើមឈើផងយើងមានដើមកញ្ញូងកញ្ញូងរបស់យើងហ្នឹងគឺមិនដាំតែ 5,000 រៀលទេគឺបណ្ដោះកូនលក់ជូនដល់ប្រិយមិត្តស្ដាប់របស់យើងតែងដាប់ដើមយើងមានសេវាកម្មតែដល់ផ្ទះតាក់តងលេខទូរស័ព្ទឆប់ដើម្បីកំងតែងបាន092 23 24 25 092 23 24និង25